ជាទេពធីតាបងតែងកាយាក្នុងនាមកូនកំឡោះរូបអូនជាកូនក្រមុំល្អអត់ខ្ចង់សមនឹងសមរងនិស័យស្រីពីសុខីពិសាភោជនីអាស្រងស្រាយចិន្តាជូនពរសេរីត្រីមានគលកាយ
กลับมาที่นี่เอาแล้วตอนนี้เราทานอะไรเป็นอะไรที่ไทยครับพร้อมย้ำอะไรพร้อมย้ำโอ้ยจนหมดเลยI'm not afraid to die.
យោបាយយើងដែលគាត់កំពុងតែមានវត្តមានក្នុងទីបានសិទ្ធិបរជ័យសេរីសុស្ដីជាបុគ្គលបានជាកដលស្វាមីទី3បាទហើយចំណែកខែមេដាបេដាទាំងសងខាងបាទពីថាទួងមិនជាជាប់ប្រព័ន្ធទួងញៀវយ៉ាងណាហើយជាមួយខកខានពីបានខែដល់សេរីសុស្ដីបាទគាត់ក៏បានក្រុមអញ្ជើញបាទផ្ដល់ចិត្តយុបាទរួចរាល់ហើយបាទកសុងខន្តីអភ័យទោសបាទពីសំណាក់មេដាបេដាទាំងសងមកមិនដែលដល់បាទបាទសូមអរគុណព្រះថាបាទបាក់កាមបាទតំឆ្លៃឈើបាទចំនួនពេញជុំបាទបាទទៅទៅមកនេះអរគុណតាមីបាទនេះគឺការមកសំខាន់ទីនេះអរគុណគុណពោបាទបាទគណនីសំភារបាទអរគុណដល់បាទទីអរគុណเรียนเรียนโรงเรียนนี้ทางไหนโรงเรียนเราไป
đây mình đi đấy không luôn ta ai ទៅប្រព័ន្ធក៏បានដែរបរិមេថ្លៃម្ដងគុណបានជួយចំពោះហើយម្ដងអ្នកអញ្ញាលោកជំទាវអរគុណសម្រាប់ដែលថាទឹកចិត្តរបស់ភៀវកិត្តិយសក៏ដូចជាមិត្តភ័ក្ដិក្នុងការងារទាំងអស់ពូកញ្ជ្រោលមែនទេពីកាយទាំងអស់គ្នាទាំងនេះបង្ហាញនៅការស្រឡាញ់រាប់អានការយកចិត្តទុកដាក់ទូឆ្អល់ទៅពួកអ្នកដែលមានភាពដាច់ទឹកក្នុងពេលណាយើងមានគុរៈអ្វីមួយទឹកទៅទង្វើនេះគឺជាគំរូដ៏ល្អដែលយើងគ្រប់គ្នានៅក្នុងសង្គមគួរតែអនុវត្តយកគ្រប់គ្នាចឹងទេនៅក្នុងផ្នែកនេះខ្ញុំបានប្រសូមគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីនិងកញ្ញាទាំងអស់ម្ដងទៀតដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីរបស់ខ្ញុំបាននៅក្នុងថ្ងៃនេះបិទខ្លាំងបានថាលោកអស់លោកខ្លាំងនឹងគឺថ្ងៃនេះមាន2 3រោគប៉ុន្តែឃើញថាយើងនៅបានជុំជុំគ្នាដល់មកស្មើនឹងសប្បាយចិត្តមែនទែនបាទហើយទីចុងក្រោយនេះសង្ឃឹមថាជាកិត្តិយសទាំងអស់នៅពេលឡើងរំគឺយើងនឹងយកកសែងបង្កហើយរំទាំងអស់គ្នាអូខេបាទអញ្ចឹងទេមិនមានទីត្រឹមតែថាជាការចូលរួមមួយដែលបង្ហាញអរគុណច្រើនទាំងអស់គ្នាបាទសូមអរគុណបាទរីករាល់ហើយឥឡូវនេះបាទក៏សូមភារកិច្ចបាទក៏សូមរឹសផ្លែឈើមួយដើម្បីបញ្ចប់បាទជូនទៅដល់ស្វាមីអូចិត្តដូចគ្នាមែនតាមបាទជូនដូចគ្នាហើយចាំមើលអាភិបរបស់យើងបាទរឹសផ្លែឈើអីបាទបាទបាទសូមអរគុណបាទដើម្បីផ្ដល់ជាកិត្តិយសបាទសូមសំលេងហូយបានខ្លាំងខ្លាំងមួយមកនៅលើត្បល់លើភ្នែកលើទ្រូងស្នែអូនដឹងទេនេះជាឋានសួគ៌យើងធ្វើចាប់ភ្លើងមិនខ្លាចភ្លើងភ្លើងស្នែមិនក្តៅទេអូនត្រជាក់ណាស់សួគ៌ប្រលឹងបងនឹកស្មានតែឋានសួគ៌នៅឆ្ងាយឆ្ងាយឯណានៅចិត្តបងកាយមួយជីវិតស្គាល់ឋានសួគ៌ហើយនៅរុំនៃចិត្តក្បត់អើយកុំឲ្យខ្ញុំជួបអូនថែពន្លឺស្នេហាចិត្តនឹងចិត្តជឿគ្នាកុំក្បត់គ្នាងីខ្លាចទេនេះសើចពេបជ្រាយលោកលើយដៀលស្នេហាយើងគេងកា
យទ្រូងបងមកប្រលិនមួយយប់នឹងយើងនៅទល់ភ្លឺអត់ងងុយបើស្អែកឡើងឈឺបងជាអ្នកខែជុំនៅក្នុងអូនតលស្នេហាចិត្តនឹងចិត្តជឿគ្នាកុំក្បត់គ្នាងាយខ្លាចគេនេះសើចនឹងពេបជ្រាយលក់លើយដៀលស្នេហាយើងគេងកាយទ្រូងបងមកប្រលឹងមួយយប់នឹងយើងនៅទល់ភ្លឺអត់ងងុយបើស្អែកឡើងឈឺបងជាអ្នកខែជុំមើលថ្នមអូនផ្ទាល់ដែរក្រមេឃលើដីមានតែស្រីមួយដែលជាជំនួយនៃរឿងជីវិតខ្លួនអូនស្នេហ៍អូនជាទឹកអមរិតជួយប្រងជីវិតឲ្យមានដងមច្ឆារស់បានអាស្រ័យគុំគីរុក្ខជាតិនានាអាស្រ័យសំសារូបមងរស់បានអាស្រ័យថ្លៃថ្លំនេះជាដង្ហើមសំរឿងសំក្នុងលោកដល់បងឡើយណាមានតែអូនមួយជាត្រួយនេត្រាដែលរៀបប្រាថ្នាខ្ញុំនឹងទៅ
Thank you.
Thank you.
Did a good job.